bà ngày nay nhôm chụp bong tam flow tem đinh ta cất đời tụi nào thì lo nhôm một số cất thì bong xôm xô tay vạn điệp xua bong đỡ bị na tụi nào nè bị khang sốc bờ vỡ từ khang cắt xoay riêng bong tôi xoay riêng thui ôi đẹp sốc nhôm đời nồng ồ đỡ tụi sâu bà phải bên này tụi nó phảiประมาณกันโลบ่โจchết cùng 10 đôi lỗ rồi đỡ ban man ngày vậyบ่đào tấm đào rất mạnh ồ bà nói nhôm khơi tông chiết khmerบ่bà ôn môi mưa tông chiết và chơi xe lực thực chất cơ tô ở đây tê nhưng khmer chui khnia khmer chui khmer bà nghe khôngบ่khnia bà tao từ khang xoay riêng bữa khi bờ vỡ rồi bàn bò đấy ta khăn nào bình bó từ khang xoay riêng nó bình nam mà bình bách nhỉ khi sốc bờ vỡ tao ná từ khang xoay riêng bình anh ấy tôi tấm đào rất mạnh gì tôi sợ thui rồi đấyบ่từ sốc từ thôi cả tôi thôi ca vinh bà cất đơ tôi thôi ca thêm vô khnia bà cất đơ bị bắt đầm bong nàyบ่bà đơ bị bắt đầm bong tú tôi khét xoay riêng cất tôi thôi ca bà hơi tập chạy nhanh này tê bà tên ní nhôm anh miền ơi tê nhôm ơi chun bong hộp ôi tam flow bà ở cun bong bà nhôm chun 50,000 tao nó bà ở cun bong sợ sbai bong bà ở cun bong ở cun sợ sbai nữa bong bà sợ sbai bong chun bong bà ở cun bà bàប្រិមិត្តអ្នកដែលនិយមតាមដានរលកាព្យផ្សាយចេញពីអង្គភាព SMT News បាទបងប្អូនឃើញថាថ្ងៃទី10បាទថ្ងៃទី10ខែ10បាទម៉ោងថ្មនេះគឺយោធាថៃបាទកំពុងតែដាក់បាទអាសនីដើម្បីឈូសឆាយមកលើលំនៅឋានបាទដីភូមិដីស្រែដីចំការរបស់បងប្អូនប្រជាពលរដ្ឋយើងគឺស្ថិតនៅភូមិព្រៃច័ន្ទឃុំអូប៊ីចនស្រុកអូជ្រៅខេត្តបន្ទាយមានជ័យហើយនេះគឺបងប្អូនឃើញអ្នកសារព័ត៌មានរបស់យើងហើយក៏មានអ្នកសារព័ត៌មានជាតិបាទនិងអន្តរជាតិបាទកំពុងតែផ្ដិតយកពីការឈ្លានពានបាទរបស់ប្រទេសថៃពិសេសយោធាថៃមកលើនេះបងប្អូនសុជម្នេះកន្លែងនៃអន្តរជាតិឈររាយការណ៍នេះគឺពីដើមហ្នឹងគឺកាលពីថ្ងៃទី17ហ្នឹងគឺយោធាថៃហ្នឹងបានដាក់បលាលុះហើយត្រូវបានប្រជាប្រដ្ឋរបស់យើងហ្នឹងគឺរើចេញបាទកន្លែងនេះកន្លែងអ្នកសារព័ត៌មានបរទេសដែលកំពុងផ្ដិតយកព័ត៌មានទៅកាន់ពិភពលោកនេះបាទនេះបងប្អូនឃើញហើយនេះអាបន្លាយនេះកាលពីថ្ងៃ17នេះគេមកដាក់កន្លែងហ្នឹងកន្លែងនេះកន្លែងនេះកន្លែងហើយអាអូនេះអូរបស់ខ្មែរយើងឯណាបាទតិចអូរបស់ខ្មែរយើងទេបាទរបស់ខ្មែរយើងថ្ងៃ17ហ្នឹងបាទនេះបងប្អូនឃើញហើយឃើញវីដេអូរបស់ខ្ញុំកន្លងមកកាលពីថ្ងៃ17បងប្អូនឃើញប៉ុន្តែនេះបងប្អូននេះថ្ងៃហ្នឹងបាទថ្ងៃទី10ខែ10ហ្នឹងបងប្អូនឃើញនេះបាទគេប្រាអាសនីបងប្អូនគេប្រាអាសនីឈូសឆាយបាទឈូសឆាយដីចិត្តមកដល់កន្លែងទៀតនេះជាការចូលបាទឈ្លានពានដល់ក៏ក្លឿនបាទមិនចេះខ្មាស់អៀនតែម្ដងបាទយើងឃើញថានេះអ្នកសារព័ត៌មានរបស់យើងបាទកំពុងតែផ្ដិតយកនេះព័ត៌មាននេះបាទបងប្អូនឃើញហើយយើងមិនមានឃើញប្រជាប្រដ្ឋយើងអីនៅទីនោះទេមិនមានទេបាទយើងឃើញតែមានតែអ្នកសារព័ត៌មានរបស់យើងបាទជួមុខបាទអ្នកប្រចាំការនៅភូមិព្រៃច័ន្ទបាទឃុំអូប៊ីចនស្រុកអូជ្រៅខេត្តបន្ទាយមានជ័យនឹងដើម្បីផ្ដិតបាទទៅកាន់បងប្អូនយើងប្រជាប្រដ្ឋយើងទូទាំងពិភពលោកពិសេសគឺឲ្យបានដឹងថានេះជាការឈ្លានពានបាទបងប្អូនថ្ងៃ10នេះគឺគេមកមែនបាទឥឡូវចាប់ដើមប្រើអាសនីឈូសឲ្យបងប្អូនឈូសឆាយបាទដូចគ្មានការខ្មាស់អៀនបាទទាំងក៏ក្លឿនបាទនេះហើយគឺជាអំពើអសិលធម៌អមនុស្សធម៌ការឈ្លានពានបាទគឺថាគូវាសផែនទីដល់ឯកតោភាគីចង់បានដីគេហើយគូពង្រីកយកនេះគឺជាអំពើដល់អមនុស្សធម៌បាទគ្មានស្គាល់អំពីច្បាប់សិទ្ធិមនុស្សគ្មានស្គាល់ពីតម្លៃបាទអ្នកប្រទេសជិតខាងអ្នកភូមិផងលំងជាមួយនេះបងប្អូនឃើញនេះអានេះគេឈូសនេះឈូសថ្ងៃហ្នឹងបងប្អូនថ្ងៃ10ហ្នឹងបងប្អូនថ្ងៃទី10ហ្នឹងថ្ងៃហ្នឹងអាហ្នឹងកំពុងខ្ញុំជម្រាបជូនព័ត៌មានបងប្អូនចឹងនេះអ្នកសារព័ត៌មានយើងនេះកំពុងតែផ្ដិតយកបងប្អូននេះឃើញនេះថ្ងៃនេះពងនេះបងប្អូនកំពុងថតផ្សាយផ្ញើបងប្អូននេះកំពុងឈូសនេះបងប្អូននេះកំពុងឈូសនេះអាសនីរបស់គេនេះកំពុងឈូសឆាយបាទ